នៅសុកសុកស្រាប់តែអ្នកស្រីត្រីដាណាបង្ហោះសម្ ਨੇ បែបនេះជឿជាក់ប្រាមិតពុកម៉ែបងប្អូនមហាជនអ្នកប្រាស្រស់បណ្ដាញសង្គមពិតជាបានស្គាល់ហើយលោកជំទាវអុកញ៉ាត្រីដាណាដែលជាអ្នកជំនួញដ៏ល្បីឈ្មោះនៅកម្ពុជានាពេលបច្ចុប្បន្នដោយមានចំនួនធំធំក្នុងដៃដូចជាផលិតផលសម្អាង NNP និងហាងលក់មាសនិងពេជ្រផងដែរការពីគុមាររាភ គុមារីត្រីដាណាជាមនុស្សម្នាក់ដែលបានចូលចិត្តធ្វើការងារផ្ទះតែចូលចិត្តរុកស៊ីការទៅជួញដូរគុមារីត្រីដាណាបានចាប់អារម្មណ៍ចំពោះរឿងនយោបាយស្ដីរបស់អ្នកម្ដាយទៅកាន់អតិធិជនហើយម្ដាយរបស់គាត់ ជាមនុស្សម្នាក់ដែលអိုက်ក្រៀងมันមានមិត្តភ័ក្តិរញ៉េរញ៉ៃច្រើនដែលចរិតនេះបន្តជាប់មករហូតដល់អ្នកស្រីត្រីដាណាមកដល់បច្ចុប្បន្ននៅឆ្នាំ2004ក្នុងអាយុ17ឆ្នាំអ្នកនាងត្រីដាណាចាប់ផ្ដើមអាជីវកម្មខ្លួនឯងប៉ុន្តែខាតបង់ខ្លាំងដោយសារมันមានប័ដ្ឋពិសោធន៍នៅក្នុងកិច្ចការងាររុស្ស៊ីចែកតែធ្វើតាមចិត្តចង់និងគ្មានគោដៅច្បាស់លាស់អ្នកនាងត្រីដាណាបានថ្លែងថាការខ្ញុំមានក្តីស្រមៃមួយថា ខ្ញុំនឹងចង់ខ្លាយទៅជាអ្នកជំនួញដល់ឆ្នាំមួយរូបទៅថ្ងៃអនាគតខ្ញុំខំបន្តហើយបន្តទៀតខ្ញុំនៅតែខាត់បងរយៈពេល6ឆ្នាំដែលខ្ញុំរកគោដៅមិនឃើញដោយសារខ្ញុំមិនទាន់មានភៀបច្បាស់លាស់នៅក្នុងការងារធ្វើជំនួញរយៈពេល6ឆ្នាំអ្នកនាងត្រីដាណាឆ្លងកាត់ជំនួញលក់ស្បែកជើងលក់ខោអាវថ្មីលក់ខោអាវទិជុ លូកាហ្វេលូបាយលូបបោកាត់ដេម៉ូតតែมันទៅទួលបានភាពជោគជ័យឡើយដោយសារនៅក្មេងពេកហើយការគិតនិងការពិចារណាมันទាន់បានដិតដាល់ហើយចូលចិត្តងាកមើលនិងប្រៀបធៀប ជីវិតខ្លួនឯងទៅនឹងជីវិតអ្នកដតីបើតាមអ្នកនាងត្រីដាណាបានថ្លែងថាជីវិតរបស់ខ្ញុំតាំងពីដឹងក្តីមកមិនដែលស្គាល់ពាក្យថាមິດភ័ក្រនិងដើរលេងអីទេដោយសារខ្ញុំគិតតែម្យ៉ាងខ្ញុំចង់សម្ racht ក្តីសុបិនរបស់ខ្ញុំខ្ញុំនឹងក្លាយទៅជាអ្នកជំនួញមួយដ៏ជោគជ័យទៅថ្ងៃក្រោយខ្ញុំនៅតែបន្តការស្រមៃនិងការអនុវត្តតលរបស់ខ្ញុំបន្តទៀតនោះទោះជាខ្ញុំខ្ញុំបរាជ័យមករយៈពេល6ឆ្នាំហើយក៏ដោយ ខ្ញុំមិនបបង់ខ្ញុំមិនបាក់ទឹកចិត្តខ្ញុំតែងតែលើកទឹកចិត្តខ្លួនឯងហើយខ្ញុំតែងតែបន្តធ្វើវាជារៀងរាល់ថ្ងៃចាប់ពីឆ្នាំ2010អ្នកស្រីត្រីដាណាបានប្រមូលអារម្មណ៍គឺតែពីរឿងរោគស៊ីតែមួយមុខហើយនឹងដាល់ទៅរោគកោដៅដែលកំណត់ចាប់តាំងពីពេលនោះមកការរោគស៊ីចាប់ផ្ដើមរីកចម្រើនពីមួយថ្ងៃទៅមួយថ្ងៃដោយចាប់ផ្ដើមពីការលូកខអៅក្រំឆាត់ នៅតាមរោងចក្ររយៈពេល1ឆ្នាំពោលគឺឆ្នាំ2011ក្រោយមានដើមទុនលមោមគួសអសម្អ្នកស្រីត្រីដាណាបន្ថែមនៅមុខចំនួនបន្តលក់គ្រឿងប្រអូបរហូតខ្លាចទៅជាដេប៉ូបោះដុំមួយដែលមានបុគ្គលិកចិត្ត30នាក់ជួយលក់នៅឆ្នាំ2017 អ្នកស្រីបានសម្រេចបើក្រុមហ៊ុនលក់គ្រឿងសំអាងដែលមានម៉ាកឈ្មោះថា NNP ផ្ដាច់មុខនៅកម្ពុជាហើយទទួលបានភីបជោគជ័យជាបន្តបន្តរហូតសម្រេចក្តីសរមៃមួយទៀតគឺខ្ញុំបើកហាងមះពេជ្ររហូតដល់សប្ដាហ៍អ្នកស្រីត្រីដាណាបាន អ່າງថាជីវិតរបស់ខ្ញុំគឺមិនបានខ្វាយខ្វល់រឿងអ្នកណាម្នាក់ដែលធ្វើឲ្យខ្ញុំឈឺក្បាលឡើយគឺខ្ញុំដឹងតែមួយមកគត់គឺខំប្រឹងដើម្បីគោដៅរបស់ខ្ញុំអ្នកស្រីត្រីដាណាទទួលស្គាល់ថាមនុស្សមិនតិចអ្នកទេដែលចង់បានជីវិតដោយអ្នកស្រីប៉ុន្តែត្រូវដឹងថាគ្រប់យ៉ាងវាមិនមែនបានមកដោយចៃដន្យឬស្រួលៗទេតលតែបាក់ចិត្តឲ្យទូលាយហើយនឹងសាងអំពីល្អឲ្យបានចរើនបូករួមនឹងភាពវៃឆ្លាត រួមទាំងការអនុវត្តតរប្រចាំថ្ងៃទៅផ្សំរាច់ បានក្តីស្រមៃដែលយើងចង់បានដោយល ਾਇ ថ្មីថ្មីនេះបងប្អូនមហាជនអ្នកប្រើប្រាស់បណ្ដាញសង្គមមានការចាប់អារម្មណ៍ជាខ្លាំងដោយបានឃើញអ្នកស្រីត្រីដាណាបង្ខោះសំណេមួយយ៉ាងវែងអន្លាយថាលើលោកនេះអាយុក៏អាចកើតឡើងបានដែរមានការជួបជុំណាមិនបែកនោះទេមានសំឡេងណាបានមកដោយទូទេទូទេនោះទេគ្មានការស្រឡាញ់ណាមិនបានកសាងឡើងនោះទេគ្មាននរណាបានសក់រហូតនោះទេមនុស្សតែងតែមានរូប មានតុកគ្រប់យ៉ាងតាល់តែយើងរៀនធ្វើចិត្តទើបយើងរស់នៅមិនសូវមានភាពឈឺចាប់មានអ្នកណាសរលាញ់យើង ដោយខ្លួនយើងនោះទេត្រូវចាំថាគ្រប់មនុស្សមួយចំនួនគឺមកអែបអបមកយកចិត្តយើងនៅពេលដែលយើងទទួលបានភាពជោគជ័យនឹងមានបានហើយនឹងផ្ដល់ប្រយោជន៍ឲ្យគេតែបំណងគ្មានអ្នកណាមកជួយយើងក្រៅតែពីមនុស្សពិតនោះទេដូច្នោះកុំភ្លេចធាដើមកុំភ្លេចមនុស្សដែលធ្លាប់ជួយយើងនៅពេលដែលយើងលំបាកទោះជាគេមិនដែលរំលឹកនៅក្នុងការជួយក៏ដោយយើងមិនត្រូវ តបស្នងឬមិនត្រូវបោកទៅធ្វើបាបគេនោះទេត្រូវដឹងថាលើโลกនេះគឺមានបាបពិតប្រកបអ្នកណាសាងអ្វីគឺบ้านនោះដាំអំពើល្អអ្នកនឹងទទួលបានសុខដាំអំពើអាក្រក់អ្នកនឹងទទួលបានភាពក្តៅក្រហាយភាពបរាជ័យនឹងការឈឺចាប់រហូតមកដល់ពេលនេះបានមកសួរខ្ញុំថាតើខ្ញុំឯកាទេខ្ញុំមានភាពឈឺចាប់ទេខ្ញុំຮູ້នៅម្នាក់ឯងបែបនេះតើលំបាកទេខ្ញុំខ្លាចទេខ្ញុំញញឹមរួចឆ្លើយទៅវិញថាខ្ញុំបានឆ្លងកាត់រឿង ជាច្រើនគ្រប់រឿងទាំងអស់តាំងពីផ្អែមលវិញជួចជត់មានគ្រប់រសជាតិទាំងអស់ដូច្នេះហើយខ្ញុំសាមជាមួយនឹងបញ្ហាទាំងអស់នេះហើយខ្ញុំឆ្លើយថាធម្មតាធម្មតាអ្វីដែលខ្ញុំចែករំលែង បាននៅពេលនេះគឺគ្រាន់តែចង់ប្រាប់ថាបើមានឱកាសហើយយើងគួរតែចាប់យកទៅហើយយើងកុំប្រហើលកងកាចចំពោះមនុស្សដែលឆ្លាប់ជួយើងបាទទោះជាយើងមិនបានតបស្នងអ្វីទៅគេវិញទេគួរណាស់តែកុំធ្វើឲ្យគេឈឺចាប់ដោយសារយើងហើយកុំភ្លេចកំណត់និងធៀបដើមឲ្យសោះវានឹងអាចត្រឡប់ទៅអ្វីៗគ្រប់យ៉ាងកន្លងមកវិញ ក៏ថាបានផលបွန်និងផលកម្មពិតជាមានសារពមកវិញមានតែសាងអំពើល្អឲ្យបានចរើនទោះយើងមិនបានជួយអ្វីដល់អ្នកដតីក៏គំធ្វើឲ្យអ្នកដតីមានការជឿចាប់អំពើល្អមិនប្រកាត់តែយកលុយទៅឲ្យគេឬមួយក៏ចាយ គេនោះទេអង្គើល្អនៅក្នុងចិត្តនិងបេះដូងរបស់មនុស្សគ្រប់គ្នាសាងអង្គើល្អឲ្យបានច្រើនអ្នកនឹងមានក្តីសុខស្រឡាញ់អ្នកគ្រប់គ្នាយ៉ាងណាមិនក្រោយពីឃើញអ្នកស្រីត្រីដាណាបង្ហោះសំណេដល់វេនអនឡាញមួយនេះឲ្យក៏មានហ្វេនហ្វេនចូលទៅបញ្ចេញមតិបែបនេះថាត្រូវហើយអូននៅលើโลกនេះមានអ្វីថិតថេរ ទេមានរូបមានទុកតែមុនឃ្លាតទៅត្រូវតែមានឈ្មោះល្អចិត្តល្អកុំច្រណែនជានេះគេកុំធ្វើឲ្យគេឈឺចាប់ដោយសារតែយើងស្រឡាញ់អូនណាស់ចេះជួយអ្នកខ្វះខាតរាប់ម៉ឺនអ្នកជានារីគំរូក្នុងសង្គមសូមផលបွန်ដែលអូនបានកសាងសូមឲ្យជួបតែគូជីវិតដ៏ល្អស្រឡាញ់អូនពិតពិតកាន់ដៃគ្នាដល់ចាស់កងក្នុងចំណែកហ្វេនមួយទៀតឈ្មោះបង Map បានសរសេររៀបរាប់បែបនេះថាអានហើយគឺពិតជាមានន័យ គ្រុបក្រន់នឹងទៅទូយតែអ្វីដែលច្បាស់ប្រាកដគឺខ្លួនឯងក ਨੇ នៃ Facebook ឈ្មោះ Ramani <laughs> Chom មានរឿងអ្វីក្នុងចិត្តទៀតហើយចិត្តមនុស្សធម្មតាតែអញ្ចឹងឯងទេដោយតែធម្មជាតិយើងអញ្ចឹងមានភ្លៀងមានរាំងតាមរដូវកាលចលក៏ប្រែប្រួលតាមរដូវកាលដែរតែលោកជំទាវជាស្រ្តីដ៏រឹងមាំម្នាក់ដែលអាចគ្រប់គ្រងចិត្តខ្លួនឯងបាន